ឥឡូវនិយាយរឿងនេះមួយទាំងអស់គ្នារឿងហ្នឹងឈ្មោះកុសរិយសូមជូនរឿងព្រះបាទកុសរិយចូលស្ដាប់នៅព្រះបាទកុសរិយហ្នឹងគួរឲ្យចង់សើចតែរឿងតើនិយាយចង់សើចអូនថ្លៃទៅធ្វើស្រែបងថ្លៃស្រីធ្វើនំសមស្រាប់ហើយអាចំណែករបស់ខ្លួនឯងហ្នឹងហូបអស់លីងទុកអាចំណែកទុកឲ្យប្អូនថ្លៃមកពីស្រែហ្នឹងមកចំណែកគាត់ជួនលោកមួនបានបានពីមុខផ្ទះបងថ្លៃស្រីហ្នឹងអញដឹងមានស្អីដាក់បាតលោកទេក្រែក្រោះក្រែក្រោះទៅយកពីណាយកនំទុកឲ្យប្អូនថ្លៃហ្នឹងយកមកដាក់បាតលោកទៅបានលោកឲ្យពោអីចង់ទៅលឿនស្រាប់ប្អូនថ្លៃមកពីស្រែហត់ណាឯណាបងឯណានំខ្ញុំថានំប្អូនអីបងដាក់បាតលោកហើយឃើញលោកបិណ្ឌបាតហីបងឯងរបស់បងឯងហូបខ្លួនឯងបើចំណាយខ្លួនឯងហូបអស់ហើយយើងខ្ញុំរបស់ខ្ញុំដាក់បាតលោកនេះណាលោកទៅដល់ណាហើយលុយរត់វឹងទៅរត់វឹងទៅដើមក៏ឆក់ពីលោកវិញហ្មងយីលោកជាយករបស់គេដែរបានយករបស់លោកវិញមកប្អូនបងថ្លៃអាប្អូនថ្លៃចិត្តខ្មៅអើយក្នុងចិត្តទៅតាមឯងអកួរអក្រក់មែនប្អូនថ្លៃនេះដាក់បាតលោកឲ្យទៅយកពីលោកវិញទៀតហើយស្រាប់តែមិនដឹងថាព្រះអង្គអើយព្រះអង្គកុំព្រះអង្គគង់នៅនឹងសិនខ្ញុំកណាទៅរោអីដាក់បាតប្រគិនព្រះអង្គវិញព្រះអង្គខ្មាប់ទោសរត់វងទៅដល់ផ្ទះយកទឹកដោះទឹកដោះថ្លាទឹកដោះទឹកដោះគូមិនគេឆ្នៃទៅរៀងថ្លាថ្លាយកមកដាក់បាតលោកយកមកដាក់បាតលោកហើយយកផ្កាមួយមកដាក់បាតលោកដែរហើយតាំងចិត្តប្រាថ្នាហ្មងសូមឲ្យជាតិណាណាដោយបុណ្យដែលខ្ញុំបានធ្វើនេះសូមកុំឲ្យជួបអាប្អូនថ្លៃចិត្តខ្មៅប្អូនថ្លៃស្រាប់តែលឺបងថ្លៃបងថ្លៃនិយាយនឹងរៀងឌឺផងណាឲ្យអាប្អូនថ្លៃនោះលឺយើហ៊ានឌឺអញផងលេងវឹងយកនំមកវិញហ្មងយកមកវិញយកមកដាក់បាតលោកព្រះអង្គថាដោយបុណ្យដែលខ្ញុំបានធ្វើក្នុងថ្ងៃនេះជាតិណាណាឲ្យកើតបងថ្លៃធ្វើប្រពន្ធរហូតទៅពីជាតិនឹងទៅទៅកើតជាតិក្រោយបងថ្លៃកើតជាកូននគរមួយថានគរនឹងសត្វតានគរស្រីស្អាតទាំងអស់ស្អាតមែនទេក្នុងនគរនឹងនគរនឹងថាដូចថាតំបន់តំបន់ដូចថាស្រុកខ្មែរយើងដូចថាតំបន់ទលេអញ្ចឹងណាកូនគេស្អាតស្អាតសសអញ្ចឹងណាហើយស្រាប់ពេលខូសព្រះបាទកុសរិយហ្នឹងណាកើតមកលោកហើយដោយកើតមកដូចថាខ្មៅឃ្លីកអាហ្វ្រិកជាគ្នាហើយមិនអាហ្វ្រិកទេគឺថាខ្មៅដូចខ្ជុងលៀបពេញខ្លួនយ៉ាងហ្មងកូនស្ដាច់ហ៎សិភឿនសិភឿនមែនកូនស្ដាច់គឺប៉ុនអាខ្មៅឃ្លីកមើលមិនយល់អញ្ញាឃើញតែអញ្ចឹងមែនអើយគិតទៅឯងមកជាតិនេះចប់ហើយបានប៉ុន្តែបានប្អូនប្រុសមួយស្អាតមែនតើប៉ុន្តែខ្មៅដោយសារបាបកម្មអីចិត្តខ្មៅខឹងពីណាខឹងនឹងបងផងខឹងនឹងលោកផងកោតមុខខ្មៅឃ្លីចដល់ខ្មៅអញ្ចឹងនឹកតូចចិត្តខ្ញុំម៉ែអើយម៉ែពមៀតដែរទូអង្គមអត់អត់សោយរាជទេកើតមកមកជាតិនេះអត់មើលទៅអត់ទំនងទេទូអង្គមទៅបួសហើយប៉ុនម្ដាយចង់ឲ្យកូនបានសោយរាជហើយចង់រកប្រពន្ធឲ្យកូនថាកូនអើយកូនកូនឯងដល់ធំទៅថាទូអង្គមអត់យកទេបើប៉ុន្តែដល់ពេលម្ដាយដល់ពេលម្ដាយថើនច្រើនពេកឆ្លាតកុសរាជហ្នឹងបកែសពមុខវិជ្ជាទាំងអស់ថាចេះត្បាញចេះល្បីចេះធ្វើអីចេះអីធ្វើអីចេះមកចប់ដល់ពេលម៉ែបខំពេកនឹកឃើញថាអត់ចង់យកប្រពន្ធនោះអោម៉ែបខំពេកថាឡើយចេះម៉ែអើយគ្នាណាគេយកខ្ញុំទេមុខខ្ញុំអញ្ចឹងមានណាគេយកខ្ញុំយកទៅធ្វើស្អីតែអត់ទេកូនឯងកើតមកជាកូនស្ដាច់ប៉ុណ្ណឹងគង់មានគូហើយអញ្ចឹងណាដល់ហើយបានបើម៉ែឯងចង់ឲ្យខ្ញុំយកប្រពន្ធណាកុសរិយនឹងឆ្នៃឆ្លាក់ឆ្លាក់ថ
ថាឆ្លាក់រូបស្ត្រីរូបនោះស្អាតដូចទេពអប្សរថាម៉ែអត់ហ្នឹងហើយម៉ែឯងបើម៉ែពមេតារោស្ត្រីណារូបស្អាតដូចរូបឆ្លាក់ហ្នឹងខ្ញុំយកធ្វើប្រពន្ធនោះអូអត់អីទេកូនឲ្យតាកូនចង់បានកូនឯងកើតមកជាមនុស្សមានបនកើតក្នុងតកោស្ដាច់គង់មានគូមកជាមួយទេដឹកមកដឹកដើររោស្ត្រីនោះហ្មងដឹកថារោអត់បានទៅដល់នគរស្រីលវូស្អាតហ្នឹងហ្មងដល់តែដឹកទៅដល់អ្នកបំរើហើយវារូបហ្នឹងដូចនឹងកូនស្ដាច់ស្រីហ្នឹងណែកូនក្រមុំស្ដាច់ហ្នឹងអ្នកបំរើឃើញហីម្ចាស់អញមិនគួរមកអង្គុយអីថ្មឹងតែម្នាក់ឯងចឹងដើរទៅងប់រូបចម្លាក់សោះរូបចម្លាក់នេះស្អាតមិនបានប្រហែលម្ចាស់អញផងបានមកចំណិតអ្នកនោះដឹកហីម្ចាស់នឹងឯងស្អាតមែនណាអូស្អាតជាងនឹង10ដងអូបើនេះបានណាវឹងហើយស្ត្រីនឹងរូបមាសទៀតណានាងហ្នឹងណាដឹកយកទៅធ្វើជាអឺផ្សាយបណ្ណាការយកទៅការខាងកុសរាជប៉ណ្ណានឹកឃើញវិវរមកអាយម្ដាយកុសរាជនឹកឃើញវាទៅគេស្អាតយ៉ាងនេះហើយមកការជាមួយកូនអញឃើញមុខអញចកូនមុខអញឃើញកូនមុខអញចប់ហើយបាទអញ្ចឹងធ្វើម៉េចប្រាប់កូនប្រសាហ្នឹងថាកូនឯងទំនុទំនៀមទម្លាប់នៅស្រុករបស់អឺម្ដាយនេះរៀបការតរឡា2ខែមានកូនមួយបានអាចឃើញមុខគ្នាបានហើយចឹងជួបគ្នាតែពេលយប់ទេជួបគ្នាតែពេលយប់ពេលថ្ងៃអត់ដែរឃើញមុខគ្នាមកហើយបានរៀបការអីសពគ្រប់អស់តឹងទៅនៅជាមួយគ្នាពេលយប់ហ្នឹងបានតែពេលយប់ទេងឹតឈឹងអញ្ចឹងទៅហើយបានប្របាទកុសរិយនេះចេះទឹកឃើញម៉ែអើយខ្ញុំដូចចង់ឃើញមុខប្រពន្ធខ្ញុំដល់ហើយទៅអេអស់ជាមួយម៉ែហ្នឹងម៉ែហ្នឹងព្រមបានឥឡូវចេះកូនឯងចេះគ្រប់ឲ្យឃើញមែនតើកូនឯងទៅធ្វើអ្នកយាមតម្រៃហើយហើយចាំម៉ែនាំកូនប្រពន្ធកូនឯងហ្នឹងទៅលេងតាមនេះតម្រៃហ្នឹងគាត់អាចឃើញណាអាហ្នឹងបន្លំម៉ែនោះខំជួយថាដែរដល់ពេលនាំកូនភាសាដែរនេះបង្ហាញនេះតម្រៃនេះឆ្នាំនេះតម្រៃនេះល្អតម្រៃមានគួរពរិយជីទៅដល់កន្លែងតម្រៃដែលពពុះស័តលោកកំពុងមើលហ្នឹងណាពពុះស័តក៏ទៅពួនអញស្អាតណាដូចថាវាគ្រឺតពេកមិនដឹងធ្វើម៉េចវាញ័រញ័រដៃញ័រជើងអញអើយវាមិនដឹងហើយស្រាប់វាមិនដឹងធ្វើម៉េចនឹងចិត្តហ្នឹងវាគ្រឺតវាប្របាក់ព្រមពេកធ្វើម៉េចទៅយកអាចតម្រៃគប់វើផាំងចាំមុខនាងហ្នឹងតាមយើងខំមុំម៉ែអាមួយនឹងវាអាក្រក់មិញមុខវាអាក្រក់ចិត្តវាអាក្រក់ម៉ែនោះទៅអត់អីទេអានឹងវារៀងឡប់ចឹងបលួងកូននឹងទៅវិញថ្ងៃក្រោយនឹកទៀតម៉ែ2-3ខែម៉ែអើយខ្ញុំចង់ជួបខ្ញុំនឹកប្រពន្ធខ្ញុំមកថងកូនឯងពិបាកថ្ងៃមុនគប់គេមកតែឥឡូវម្ដងនេះទៅយាមសេះម្ដងទៅទៀតហើយប្រពន្ធនឹងដើរចឹងពីអ្នកម៉ែនឹងទៀតហើយអញអើយស្រីវអានោះថាវាព្រឺរោមព្រឺស្បែកអស់ឃើញប្រពន្ធស្អាតហ៎នាងនឹងដាក់ផ្កាឈូកមួយបូជាចំពោះព្រះបច្ចេកពុទ្ធនឹងតាំងចិត្តធុំមិនឲ្យរូបឲ្យស្អាតមែនតើហើយសម្បុលយប់ក៏រៀងភ្លឺព្រឿងតែមែនយប់តែងឹតឈឹងហ្នឹងកូនសរិយយប់តែបាត់ភ្លើងតែងឹតឈឹងតាមនាងនោះឈ្មោះអីសិពឿននាងនោះបព្វាវតីប្រែថាស្ត្រីដែលមានពលឺចេញពីកាយរៀងព្រឿងយ៉ាងណាបានដើរទៅដល់នាងអើកោសរាជនឹងអញមកទៀតហើយប្រពន្ធអញមកទៀតហើយទប់ចិត្តបានយកអាចសេះគប់គេប្រាយអានោះវាមិនដឹងម៉េចស្មាមយល់ដែរហ្នឹងអាប ដល់លើកទី3ខែក្រោយមកម៉ែអើយធ្វើម៉េចឲ្យខ្ញុំបានជួបប្រពន្ធម្ដងទៀតមកម៉ែអើយតែកូនអាចម៉ែលែងទុកចិត្តមកដល់គូអាចសែម្ដងគូអាចតែម៉េចឥឡូវអត់ទេម៉ែខ្ញុំឈប់ជុំឈប់នៅកន្លែងហ្នឹងឯងឥឡូវចេះម៉ែខ្ញុំនៅក្នុងបឹងឈូកវិញម៉ែឯងនាំប្រពន្ធខ្ញុំទៅលេង
ទៅលេងក្នុងបឹងឈូកទៅហើយស្រាប់តែគេនាំគ្នាមនុស្សម្នាងទៅលេងក្នុងបឹងឈូកណាហើយកោសរាជនឹងក្របនៅក្រោមអាផ្កាឈូកដល់ឈូកធំជាងគេនឹងហើយមានផ្កាឈូកធំនៅនឹងហើយមនុស្សម្នាងគេនាំគ្នាងូតទឹករួចគេឡើងលើគោកអស់លេងទៅនៅសល់តែពនាងហ្នឹងពនាងហ្នឹងឃើញយីផ្កាឈូកនេះល្អណាស់ធំណាស់ចេះដើរគិតទៅចិត្តទៅកោសរាជនៅក្នុងអញទៅតាក់ទៅអ្នកថាមកហើយអញគួរទៅធ្វើមិនបានដល់ថាធ្វើម៉េចម៉ោតដឹកអ្នកដឹកអ្នកចឹងមិនដឹងធ្វើម៉េចទប់លេខបានហ្មងធ្វើម៉េចដល់លេងងប់ខ្នុលមកចេញពីចេញពីបង់មកមានណានាងនោះថាអូខ្មោចទឹកមកវាសំខ្មោចទឹកមែនអរិយគាត់តែឃើញប៉ុណ្ណឹងសន្លប់ឈឹងប៉ុន្តែមុននឹងសន្លប់ហ្នឹងស្ដាប់ឮសំឡេងល្វើយល្វើយថានឹងហើយបងកុសរាជគាត់ណាបងហ្នឹងហើយកុសរាជសន្លប់ឈឹងប៉ុន្តែឃើញតាអូប្តីអញអាក្រក់យ៉ាងនេះលោកសន្លប់ឈឹងកុសរាជលើក3មកដាក់លើគោកទៅដងខ្លួនពឹបវិចប្រវិចទៅផ្ទះវិញមកអូប្តីអញចាប់ហើយចាប់ហើយប្តីអញមុខចេះចាប់ហ្មងអស់លីងហ្មងបានវិចប្រវិចប្រមូលបងប្អូនទៅវិញអស់លីងញាតិមិត្តអីកុសរេកចាប់ហើយអញចាប់ហើយលែងបានឃើញប្រពន្ធកាលពីអត់តន់ឃើញអត់តន់ការអត់ស្រឡាញ់ដល់ពេលបានស្កាហួយទៅជាប់បណ្ដោយកោតទុកហ្មងឡើងធ្វើស្ដាច់ហ្នឹងឡើងធ្វើស្ដាច់ហ្នឹងទៅនិយាយជាមួយពមៀតាកូនអើយម៉ែអស់លទ្ធភាពហើយអត់អញ្ចឹងធ្វើម៉េចមានតែរោវិធីសាស្ត្រទៅយកប្រពន្ធហ្នឹងមកវិញប៉ិនតែធ្វើម៉េចគេយកបើយើងភូតគេដល់ប្រមាណឆ្នាំមកពីឆ្នាំហើយអត់មានកូនទៀតបានសុំប្រពន្ធសុំខ្លែងខ្លួនធ្វើជារាសាមញ្ញយកលុយ1000កហបណៈទៅដល់ទៅកាត់ពីភូមិស្រុកខ្លួនឯងនគរខ្លួនឯងនឹងទៅឆ្ងាយទៅដល់នគររបស់ប្រពន្ធហ្នឹងប៉ុន្តែទៅនឹកឃើញដឹងធ្វើម៉េចឲ្យលួងចិត្តប្រពន្ធវិញបានព្រោះគេដូចថាវាដាច់ហឹងឬកៅបែកទៅហើយណាអញ្ចឹងនឹកឃើញកែលោគេនឹកអឡោះអឡៃអីចឹងពេលយប់ទៅធ្វើការជាមួយជាងស្មូនឆ្នាំងណាស្គាល់ទេអ្នកធ្វើឆ្នាំងណាអឺនេះមានខ្លុយផ្លុំទៅលឺដល់នគរផ្លុំលឺចូលដល់ក្នុងវាំងណានៅក្បែរវាំងផ្លុំទៅនាងនោះស្ដាប់ដល់ទេសំឡេងនេះដូចធ្លាប់លឺស្ដាប់យូរអូសំឡេងនេះដូចកុកស្រីអូអាអន្ទិតនឹងមកទៀតមកលៀនហើយហើយស្មូនឆ្នាំងហ្នឹងអ្នកឆ្លាក់ឆ្នាំងយកទៅថ្វាយស្ដេចហើយបាទកុសរាជនេះប្រកែឆ្លាក់ហ្នឹងឆ្លាក់រូបខ្លួនឯងនៅជាមួយនាងបព្វាវតីហ្នឹងនៅក្នុងអីហ្នឹងយកទៅដល់ថ្វាយស្ដេចព្រះរាជាអូស្អាតណាស់ល្អណាស់យកទៅចែកឲ្យរាជបុត្រី7នាក់យកទៅចែកទៅរាជបុត្រីនាងបព្វាវតីឃើញទៅប្រវល់មើលហីដូចប្រហែលប្រវល់មើលប្រហែលដូចមើលទៅដូចមែនវិញបោកប្រាវបាទគាត់តែឃើញបោកហ្មងអញអស់សង្ឃឹមទៀតហើយដូចថាអ្នកនាំពាក្យយើមកអ្នកស្មូនឆ្នាំងថានាងបព្វាវតីគ្រាន់តែឃើញបោកមកឃើញនាងដូចអត់ទាន់បាត់ខាងជាមួយអញទេប៉ុណ្ណោះតស៊ូទៅធ្វើការនៅក្នុងកន្លែងនេះតម្រៃមើលតម្រៃកន្លែងមើលសេះតស៊ូផ្លុំខ្លុយទៅដល់ចុងក្រោយមែនតើទៅធ្វើជាចុងភៅនៅក្នុងវាំងនៅឃើញហូពេលនេះអញបានជួបហើយណាស្ដាច់ផែនដីទៅធ្វើជាចុងភៅដោយសារស្រឡាញ់គេពេកទៅក្នុងវាំងហ្នឹងនឹកឃើញអញបានជួបទៀតហើយឃើញជួបបងឯងហើយនាងនោះមិនដែលមើលមុខមិនដែលខ្វល់និយាយជាមួយបាទកុសរីនោះមួយម៉ាត់ទេយកបាយទៅបាទកុសរីយកទៅដាក់នៅមុខហ្នឹងហើយមានមនុស្សម្នាក់បើកយកទៅដាក់យកទៅថ្វាយទៅប៉ិនពេលមួយនាងបព្វភិវតីនឹងថា
ê bơ anh mình dây mình sẽ đây xót hai lô cậu sẽ đi nâng tha anh cũng giờ lời tuân chặt rồi chẳng mà đoàn nâng dây rồi đăng đầy mà đoàn rồi xe thả lạ mó chẳng nên bảo phiêu bà tay nâng chô nâng kháng khăn nông chàng ngọt phía chân tới bạc cậu sẽ đi nâng nâng chô ba ấy hết ba giờ mau nâng một chẳng chẳng tấu liền một đọc còn là hết ba giờ một đọc một phía nên bảo phiêu bà tay đọc bắt cốt sợi mau thu ấy thử khi ông bị kia ấy dương mình trâu can anh tiêu mụn này anh nhọc rót nó tay nhá bắt cốt sợi nó chờ nhâm chờ nhâm thảo chào này tăng pi nhom tụng cùng màu dù hai từ từ ngày nắng tê bà sẽ đạp sầm lên mà giờ lấy cái chê ra nắng vừa ruột na ta sầm lên bom chào ôn vừa ruột na cái chế nó còn bự hơn đọc về luồng về chứ tao hỏi từ tiết à ngày khởi máu hết bài một tiết hết bài một tiết vậy là khay cho phụ đò màu mày đó đó là hết bài máu bạn cô sửa hết đang mách là nó trường ru con ăn hết nó hết nó đâu có ngắt chân hay niềng bạc phía và tay nó nâng nông và tốt lưu pru chẳng hố miền hướng ấy bài chàn bài chàng phong phá ố bạc phía khá máu khơi sân hệ sân gọt cò bạc đấy ô đằng mà chê mà tớ phụ đi chìa cô sẽ đi sạp tu sạp bạc đấy mà tớ cột tớ đuôi sẵn ngạc chiếp nhắn tớ ớt mơ mô cả tớ ớt mơ tớ tha sạp đạp xùm lên tầng hà ơm á gài lô vừa ọ hại cô sẽ đi nó bạc này bấm bấm ôn mốc máu bằng này mà ảnh được từ mình mới thơm mạnh mới từ mình hay mà mình đang đắc khơi đạp thưa ấy cả đó mình đang là mách chất ông việc vừa mua khôi khu ba là khôi mà đạp cơn rồi thơm mạnh chứ đang này ôn cái ôn máu kia tới một cái máu ớt mơ nó ngã ớt mơ nó ảnh đang thơm mạnh thế sẽ phải bán từ thao cái sẽ phải có bụi bán từ muộn mà muốn nó đọc hai chưa lên đây chơi về tình yêu thàn riêng đâu nó tải che đông khăng lắm mình đang thử mạch rồi chẳng tư bán việc đau đó là sản phẩm và ăn nọ thà bia mà hao bia bồ thì sạt năng cộ xử lý năng về tình yêu tốt lắm bạc phương cá nghe group bài giang hay niên bạc phía và tay phương bạc anh chăng mình ai chứ thở mà chuối thì xe xe bót mũi tư là cô chung vinh bằng bơ là cô thà niên bạc phía và tay ở lớp ăn niên bạc đây tê xô mai bạc ấn mà vô niên bạc phía và tay nó vô thơ mà hãy xây cho ủ kì vụ niên bạc phía và tay xây xa đạch mặt ngàn là cô nóm khu niêu màu tẹp bà máu miên ná miên bina và xế hay miền tra miền ốc tra miền ấy thầm thở sẽ phải tha thế ăn miền ấy bỏng mấy miền côn xây thầm mũi ấy của cọ cây mấy ao được ao đại từ vùng phần ăn ta chống vay mỏ vay là côn cầm tay cháo là bơ mình phồm ao kế vì vay cháo là cái vay là côn chống bị tha vậy mũi côn thành côn ai nhá mà bị côn ai nữa nghe ban vì đi vì này ăn trái đào dương đó cái gì à lấy miếng ấy cắt miếng ấy phần khăn nát ao kế mà khăn nát nè hay bị đá nâng thang bơ nè bơ bát cổ sử dịch nơi à sẽ đại tăng phơ năng việc miên hiện bạc phù sọc dương đi bàn niềng bảo phiền và tây thăng phóng cổ sử dịch nơi nông vẹn dương ta ý ná cổ sử dịch tăng phóng cổ sử dịch thư mà hô bây giờ ngồi ngay lên bởi đàn nên ai ạ có ạ cây chua chết phư ơi sạc sạch đạch hôm trên kia một phư nẹ bầm rau nên ai không tập xong tập cắt nên ai bữa đó sẽ hướng nâng chanh tiếng cắt các bạn cắt cả nặng bầm phơ cả nặng giờ ơi mình nẹ mà mặc lăn mà nẹ phay mỏng phay nhua đào pê nít đào pê đào pê cô gì là cô đấy nhá cô gì là cô với sẹp đây
កុសលរាជអាអញដល់ពេលអញធ្វើធ្វើបាបនាងនឹងវិញម្ដងបបាទកុសលរាជដឹកអាចគូមកមកមកប្រមាណអាទាធំយកមកដាក់នៅលើ floor វាកុសលរាជលាងចានហ៎ហើយចង់ដឹកអាចគូដឹកហុកដឹកអីយកមកដាក់នឹងឲ្យពេញឲ្យព្រះអង្គអង្គុយដាក់កៅអីអង្គុយនៅកណ្ដាលធ្វើមិនដឹងអញ្ចឹងហ៎ចាំមើលចាំមើលនាងនឹងមកធ្វើម៉េចចាំមើលនាងបព្វាបតែងអញនឹងធ្វើម៉េចទេដូចគេថាតែអស់មិនដឹងទុធុម៉េចភ័យផងអីផងតែចូលទៅដើរដើរមានណាជន់ប្រឡាក់មុខប្រឡាក់អីចុះពេញនឹងទៅអត់គួចអីទៅដល់ចុងលុតជង្គង់ចាស់បងទូមគុំតាំងកំហុសហើយទូមគុំធ្វើឲ្យព្រះអង្គលំបាកច្រើនណាស់ទូមគុំមិនគួរណាអញ្ចឹងសោះព្រះអង្គមានសេចក្តីស្រឡាញ់ទូមគុំប្រកាសប្រជាក្នុងបេះដូងដល់អញ្ចឹងកុសរិទ្ធធ្វើដូចថាយ៉ាងអឺមិនស្ដាប់យូរយូរទៅទៅបេះដូងសឹងផ្ទួលដល់ហើយងើបឡើងមិនអីទេម្ចាស់អូនហើយបានចេញទៅច្បាំងជាមួយស្ដេចទាំង7នឹងទៅមិនមានបានច្បាំងអីទេថាយើងជាប្របាទកុសរាជសោយរាជនៅនគរនោះចឹងទៅនគរបរិញ្ញសីអ្នកឯងចង់បានអីគ្រាន់តែឮថាបាទកុសរាជដូចអាមេរិកកាំងចឹងវាមកស្រែកមកវ៉ាស់ទៅមានអាហានមួយវាកុសរាជហ្នឹងដូចស្ដេចចក្រពត្តិអាមេរិកកាំងយល់ទេអូខេរឿងចាប់ប៉ុណ្ណឹងចាបាទអូខេអរគុណច្រើនដោយសារមកធមនេះមានពាក្យខ្វះខាតខុសខាតលើសលួសមិនសមរម្យចំពោះប្រកាណាគុព្រះអង្គញាតញោមពុទ្ធបរិស័ទទាំងអស់គ្នាយ៉ាងណាយ៉ាងណីសូមអធិស្ស្រ័យបំណងនឹងចង់ឲ្យយើងទាំងអស់គ្នានឹងបានចេះដឹងនៅក្នុងអំពើល្អដឹកនាំជីវិតឲ្យបានសុខចម្រើនណាជូនពរឲ្យបានសម្រេចដោយបំណងពងប្រាថ្នាឲ្យបានអេផ្លាស់ទាំងអស់គ្នាណា